ចឹងខ្ញុំយកកានេះបង្ហាញជូនអំពីគម្រោងប្រជិច្ចហ្វូណនទាំងស្រុងតែម្ដងបាទចឹងប្រហែលថ្ងៃនេះមានការលើកឡើងប្រហែលខែគឺជាប្រធានបទដែលក្តៅកកុកប៉ុន្តែខ្ញុំសូមសំណូមពរទៅសមាជិកសមាជិកាក្លឹបកាសែតកម្ពុជាថាឲ្យវាក្តៅចោះប្រធានបទនឹងប៉ុន្តែគួរក្បាលយើងជាកូនខ្មែរកុំក្តៅយកព័ត៌មានពីខ្ញុំផ្សព្វផ្សាយបានត្រឹមត្រូវអត់បន្ទោសអ្នកដែលលើកឡើងប្រេះផ្ដាសខ្ញុំមិនបដិសេធទេយើងនិយាយការពិតទៅវិញអ្នកចង់ក្តៅមិញខ្ញុំត្រជាក់ប៉ុន្តែខ្ញុំផ្ដល់ជូនព័ត៌មានឲ្យអ្នកបានគ្រប់ជ្រុងជ្រោយណាវាក្តៅហើយថប៉ិចនឹងវាទៀតបងក្តៅប៉ុន្តែយើងត្រជាក់បញ្ជូនព័ត៌មានទៅវិញហេតុដូចប្រេចបើមានគម្រោងប្រេចនេះឡើងទី1សូមជម្រាបតាមប្រវត្តិសាស្ត្រយើងសម័យហ្វូណនសម័យហ្វូណនបានជីកប្រេច3ណារបស់អាណាចក្រហ្វូណនរបស់យើងទី1គឺប្រេចជីកអូកែវទី2វិនទេទី3ប្រេចជីកដែលយើងកំពុងតែពិភាក្សានេះឯងប៉ុន្តែប្រវត្តិសាស្ត្រយើងមិនអាចនិយាយថយក្រោយបាននេះទី1ទី2វាអត់នៅក្នុងទឹកដីកម្ពុជាទេសពថ្ងៃនេះវិញទេក៏មិនបោះកម្ពុជាអូកែម្ដងនេះកលែងកម្ពុជាហើយសម័យហ្វូណនរីកចម្រើនល្អណាស់ដោយសារការដឹកជញ្ជូនតាមផ្លូវទឹកទៅលក់នៅបរទេសលក់ដល់អរ៉ុបហ៎ដល់ចិនហ៎យើងឃើញកាក់ទៀតហ៎នៅសមទីអង្គរបារាំងយើងមានកាក់មកពីប្រទេសអ៊ីតាលីទៀតមកពីរ៉ូមដោយសារយើងដឹកទៅលក់ក៏ប៉ុន្តែតាមការស្រាវជ្រាវរបស់សាស្ត្រាចារ្យអ្នកបច្ចេកទេសប្រាំងគេជីកដីគេកាត់ដីមើលទៅថាយើងបានបោះបង់ប្រជាយើងនេះរវាងសតវត្សទី5ឬទី6យើងបោះបង់ចោលនេះតាមការវាយតម្លៃរបស់គេយើងបោះបង់ចោលនេះអញ្ចឹងបើខ្ញុំបង្ហាញផែនទីនេះឲ្យឃើញដល់អ្នកគ្នាណាតម្រូវផ្លូវទឹករបស់យើងនេះមានតែណានេះមើលណានេះសពអានេះមកឡើងមកមកបត់មកពីនេះគឺគេដូចគ្នាដែរគេដូចគ្នាដែរលើថយថយមួយទៀតថយវិញថយមកស្លាយវិញអូខេមើលណាអានេះផ្លូវទឹកដែលមានណានឹងផ្លូវទី3ប្រជិច្ហ្វូណននេះទី3នេះសម័យហ្វូណនឥឡូវដាក់មួយដាក់ផែនទីមួយវិញនេះ alignment យើងប្រេតកែវហោះមកចាំមើលណាចាំមើលផែនទីចាស់ដោយផែនទីចាស់អញ្ចឹងអញ្ចឹងប្រេចជីកពេលយើងនិយាយ180គីឡូម៉ែត្រនេះគឺមិនមែនកម្ពុជាជីកប្រេច180គីឡូម៉ែត្រទេគឺប្រេចដែលមានស្រាប់ដែលប្រើប្រាស់រាប់ពាន់ឆ្នាំទៅហើយសមាជិកសមាជិកាក្លឹបអ្នកកសែតកម្ពុជាប្រហែលជាស្គាល់ស្អាងមែនអ្នកណាស្គាល់ស្អាងសំលឹងដៃមែនអ្នកស្គាល់ស្អាងដែលលឺប្រេចមួយចុះប្រេចអំបិលឬទេនៅស្អាងតែលឺទេតបទៅដល់ទៀតប្រេចអំបិលនៅស្អាងហេតុដូចមិនដេចបាទយើងហៅប្រេចអំបិលខ្មែរតដាក់អីមួយគឺមានអីមួយទៅគេហៅនឹងប្រេចអំបិលអីហ្នឹងប្រេចតកែប្រេចតឯងគឺមានអីមួយហើយប្រេចអំបិលគឺយើងយកអំបិលពីកំពតតាមប្រេចជីហ្នឹងមកលក់នៅស្អាងដើម្បីចែកចាយបែកខាងលើរបស់កម្ពុជា
អានឹងរឿងពិតណាអញ្ចឹងមកមានព្រែកអំបិលនឹងអញ្ចឹងយើងបានប្រើប្រាស់នេះព្រែកនឹងហើយតាំងពីជំនាន់សម័យហ្វូណនណោះយើងបោះបង់ចោលសតវត្សទី5ទី6ប្រហែលពេលនោះតាមយើងមើលប្រវត្តិសាស្ត្រចេនឡាបានមកគ្រប់គ្រងហ្វូណនចេនឡាបានបែងចែកជា2ចេនឡាទឹកចេនឡាគោកអញ្ចឹងអ្នកខ្លះក៏លើកពីទឹកនោះរត់មកឡៅខាងលើក៏បោះបង់ចោលប្រែកហ្នឹងដោយសារឡើងមកលើអស់ហើយបាទឡើងមកលើអស់ហើយអាហ្នឹងចេនឡាគោកចេនឡាទឹកនេះប្រវត្តិសាស្ត្ររបស់យើងអញ្ចឹងតើយើងធ្វើដូចម្ដេចធ្វើអីជីកប្រែកមិនមែនជីកប្រែកទេបង្រៀងវាឲ្យបាន100ម៉ែត្រមកវាខ្លះៗធំខ្លះណាបតូចហើយប្រែកនេះចាំហាយទៀតទៅពីណាទៅណានេះ100ម៉ែត្របាទតឹង100ម៉ែត្រប៉ុន្តែនេះវាចោនេះប្រហែលជាបាន80ម៉ែត្រណាវាកោងអញ្ចឹងហើយជីកមិនជីកបង្រៀងជម្រៅឲ្យវាជ្រៅជាងមុន4ម៉ែត្រ7ហើយ 0.7 ម៉ែត្រនេះជា reserve កុំឲ្យមានគ្រោះថ្នាក់តែប៉ុណ្្នឹងទេណាសូមជម្រាបមកដាក់ដល់អស់ដាក់ presentation ទៅមូលហ្មងទីជួយមើលតិចតិចដាក់ដល់អស់ហ្មងឲ្យឃើញហ្មងបាទ presentation យើងទៅគណៈរដ្ឋមន្ត្រីបាទយើងចេញវាណាប្រេកតកែវបាទហើយបង្ហាញទៅផែនទីប្រេកតកែវអញ្ជើញមកណាអាចដឹក1000ទៅ3000តោនបានបាទអញ្ចឹងបង្ហាញពីទី1ទីតាំងរបស់យើងទន្លេមេគង្គគេហៅថាទន្លេមេទន្លេបាសាក់គេហៅថាដៃទន្លេហ្នឹងឲ្យយើងស្គាល់ច្បាស់ណាដៃទន្លេអូខេបន្ថែមរូបធៀបមួយទៀតគម្រោងយើងគឺចេញពីដៃទន្លេនៅព្រែកតាហ៊ីងណានេះដៃទន្លេអញ្ចឹងយើងធ្វើគម្រោងនេះដៃមួយនៃដៃទន្លេណាអត់មានប្រើទន្លេមេទេចាំមកខ្ញុំនិយាយសាមញ្ញឲ្យសមាជិកសមាជិកាអង្គជនយើងស្រួលយល់ដងខ្លួនយើងជាទន្លេមេទន្លេមេគង្គដៃឆ្វេងយើងដៃស្ដាំយើងមករៀមខាងឆ្វេងមករៀមខាងស្ដាំជាដៃនៃដៃទន្លេដៃឆ្វេងទៅស្ដាំជាដៃទន្លេហ្នឹងនិយាយច្បាស់ឲ្យយល់ណាខុសគ្នាការរៀបចំច្បាប់ទម្លាប់វាខុសគ្នាអញ្ចឹងនេះទន្លេមេគង្គយើងនៅខាងនេះនេះតភ្ជាប់នៅមុខវាំងយើងនេះបាសាក់ចូលមកអញ្ចឹងនេះមេគង្គនេះបើយើងតូចមួយនេះមកអញ្ចឹងហ៎ចុះមកនៅកែបហ្នឹងអាហ្នឹងពពកប្រេងជីហ្វូណនយើងនោះបាទឲ្យយើងដឹងណាមិនតភ្ជាប់អូពីមេគង្គត្រង់ទៅហ្នឹងណាអត់ទេវាហូរមកតាមបាសាក់អីតាក៏ចេញមកកន្លែងនេះមេគង្គវាធ្លាក់មកបាសាក់ដដែលហ្នឹងចូលអាងបាសាក់ដដែលអាងបាសាក់ជាអាងរបស់មេគង្គដែរបាទតើនេះការប្រើប្រាស់ការសិក្សានេះយើងធ្វើដូចម្ដេចយើងធ្វើអីខ្លះដើម្បីសិក្សាតើការដឹកនិជូនតាមផ្លូវទឹកនេះវាផ្ដល់អត្ថប្រយោជន៍យ៉ាងណាខ្លះតើប៉ះពាល់បរិស្ថានអ្វីខ្លះតើវាស្របនឹងកិច្ចព្រមព្រៀង1695របស់មេគង្គឬទេអញ្ចឹងទី1យើងមើលបច្ចេកទេសសិនធ្វើបានឬមិនបានធ្វើអីធ្វើមិនកើតខ្ញុំសូមជម្រាបថាក្រសួងសាធារណជនពេលនោះនៅមានទេមាន drone 2នេះធំណាស់
ដ្រូននឹងជាជំនួយរបស់ក្រសួងមហាសាគរនិងជលផលរបស់កូរ៉េត្បូងយើងខ្ញុំហោះ1គីឡូម៉ែត្រកម្ពស់5សង់ទីម៉ែត្រនៅដីថតបានទាំងអស់ថតបានទាំងអស់ផ្លេចឡានលោកពូគៀថតបានហើយហោះ1គីឡូថតលេខឡានបានទៀតនោះប្រៀបតែ5សង់ទីម៉ែត្រខ្ញុំថតបានហើយអញ្ចឹងយើងថតតាំងពីលើទាំងអស់រត់ទាំងអស់តើវាផលប៉ះពាល់អីខ្លះតើទឹកកន្លែងណាវាមានកន្លែងណាវាមិនមានដោយសារយើងបោះបង់ចោលវាយូរហើយរដូវវាសាអត់បញ្ហាប៉ុន្តែប្រាំងកន្លែងខ្លះវាវារាវារាក់យើងប្រើក្រៅពី drone ប្រព័ន្ធនេះប្រភពវាសាសាតឡៃថតពីលើយើងប្រើ model មួយទៀតដើម្បីធ្វើ simulation គឺគេហៅថា program នេះ My Plus 2023 program ទំនើបហើយដែលពិភពលោកទាំងមូលមែនកម្ពុជាឬគណៈកម្មការមេគង្គទេអ្នកណាក៏ប្រើដែរដើម្បីវាយតម្លៃជលផលការកកដីនេះដើម្បី run model អ្នកណាក៏ប្រើ My Plus ដែរអ្នកណាក៏ស្គាល់ដែរ program នេះមែនកម្ពុជាចេះធ្វើអា program ខ្លួនឯងទេ run model របស់គេហ្នឹង My Plus 2023យក model ផលប៉ះពាល់សង្គមនិងសេដ្ឋកិច្ចប្រើ model ADB ចំណេញរខាត់កម្រងនេះមកដល់សិទ្ធិកិច្ចជាតិអត់មានតលេងសើចទេណាបាទតទៀតហើយពិនិត្យលើកិច្ចព្រមព្រៀងមេគង្គ95តើកាតព្វកិច្ចកម្ពុជាអ្វីហើយពេលសិក្សានេះអ្នកណាចូលរួមខ្លះជំនាញឯខ្លះចូលសិក្សាកម្រងនេះ26ខែខ្ញុំសូមជម្រាបមិនមែនទៅមួយថ្ងៃឬយើងខ្ញុំគ្រោកឡើងដឹកឃើញធ្វើតាមចិនបញ្ជាទេសូមជម្រាបគ្មានចិនណាដឹងកម្រងនេះទេគឺសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនណែនាំឲ្យសិក្សា26ឆ្នាំ26ខែណាអញ្ចឹងជំនួយនេះក្រសួងសាធារណជូនក្រសួងធនធានទឹកអតិនយមគណៈកម្មការជាតិទន្លេមេគង្គកម្ពុជាអាជ្ញាធរទន្លេសាបអាហ្នឹងនៅក្នុងសុខរបស់យើងបរទេសក្រុមហ៊ុនជួយសិក្សាក្រុមហ៊ុននេះគឺក្រុមហ៊ុនដែលជីកប្រេងនៅចិនជីកប្រេងច្រើនណាស់ CCCC Water Transportation Consultant Company Limited គឺអ្នកជំនាញឆ្អិនណាស់រឿងធារាសាស្ត្រក្រុមហ៊ុនសាងសង់ផ្លូវរបស់យើងសាជីវកម្មស្ពាននិងថ្នល់របស់យើងអ្នកជំនាញអ្នកជំនាញតាមមកនេះហើយយក model ទៀតសំទុះមាន model ផ្សេងមួយទៀតដាក់ទៀត model ចៃយកចៃកាមួយទៀតស៊ីមុនដល់នេះមានមួយទៀតនេះដៃគូយកការវាយតម្លៃតើ container យើងឡើងប្រមាណក្នុងមួយឆ្នាំរហូតដល់ចាំ2050យើងប្រើ ADB ណា Mekong River Commission Secretariat អ្នកជំនាញអន្តរជាតិកំពង់ផែរបស់យើងមេធាវីអន្តរជាតិជំនាញទៅលើច្បាប់ទឹកកិច្ចព្រមព្រៀងមេគង្គដោយសារមេធាវីហ្នឹងគាត់ធ្វើគម្រោង38គម្រោងនៅឡាវឲ្យឡាវអញ្ចឹងខ្ញុំប្រសាបាល់ជួលគាត់មកផលិតលឿនមែនតើហើយមករាយការណ៍មកថាកម្ពុជាមានកតបកិច្ចបីខ្លះបាទអ្នកបច្ចេកទេសអន្តរជាតិនេះសុទ្ធតែកម្រិតស្រស់ស្អាតចាវិស្វករជាន់ខ្ពស់ទទួលបន្ទុកគ្រប់គ្រងទូទៅផ្នែកសំណង់ផ្លូវទឹកកំពង់ផែ
ផ្នែករចនាប្លង់សំណង់លំដាប់ថ្នាក់ជាតិវិស្វករជាន់ខ្ពស់ផ្នែកពាណិជ្ជកម្មគ្រប់គ្រងគម្រោងរចនាប្លង់ផ្លូវទឹកវិភាគជលសាស្ត្របន្តសតតែអ្នកជំនាញសម្រួលចោះណាពាណិជ្ជកម្មវិនិយោគបច្ចេកទេសវិស្វកម្មផ្លូវទឹកជលសាស្ត្រទាំងអស់48នាក់ខ្ញុំសូមជម្រាបណាដាក់អស់48នាក់ដែលចូលរួមសិក្សាគម្រោងជាមួយកម្ពុជាមិនមែនកម្ពុជាធ្វើដល់កងឹតងល់គ្មានអ្នកបច្ចេកទេសមកជួយឬប្រើ model ដែលប្រភពលោកគេទទួលស្គាល់ទេណាចឹង48នាក់សិក្សាបន្តហើយការសិក្សានេះថាយើងត្រូវមានសន្ទះទឹក3ទ្វារទឹកនេះនៅមេគង្គ1នៅតាកែវ1នៅកែប1ណាយើងថាបើយើងពិនិត្យមែនតើណាមិនបាច់មានផ្លូវទឹកសន្ទះទឹកក៏បានដែរមិនបាច់មានក៏បានដែរគម្រោងនេះខ្ញុំសូមទីបង្ហាញជូននេះក៏ប៉ុន្តែដើម្បីឲ្យយើងស្ងប់អារម្មណ៍ទាំងអស់គ្នាខ្លាចទឹកប្រៃវាហូរចូលទឹកសាបខ្លាចទឹកសាបវាហូរចូលទៅសមុទ្របើអស់ទឹករបស់យើងអញ្ចឹងដើម្បីឲ្យទាំងអស់គ្នាគេងលក់ស្រួលសុខចិត្តចាយថវិកាដាក់សន្ទះផ្លូវទឹក3ណា1គ្រប់គ្រងលំហូរទឹកពីទន្លេមេគង្គណាអតតភ្ជាប់មកប្រៃតាឯងនេះប្រៃតាកែវនេះអត់មានទ្វារទឹកទេខែវិសាហូវូបើអាចបាក់ច្រាំងរបស់យើងនេះធ្លាយរហូតដល់ទន្លេភាសាអញ្ចឹងត្រូវទប់ឲ្យបានសុបួនសន្ទះទឹកលើកទី2នៅតាកែវតំបន់រៀបតាកែវយើងដែលជាលិចទឹកជាប្រចាំពេលទឹកចំនួនមកតាកែវដឹងតែលិចឯងបាទទឹកទី3ស្ះទឹកទី3ការពីមិនឲ្យទឹកប្រៃជ្រៀតចូលបានទេនេះហើយសូមបង្ហាញតទៀតនេះសន្ទះទឹកណាបន្តនេះសូមមើលណានេះអញ្ចឹងចូលមកនាវាចូលមកម្ខាងនេះណាចូលមកបើកទ្វារតិចមានវីដេអូបញ្ចាំងឲ្យមើលក្បាលចូលដល់នេះបិទទ្វារក្រឹបមកដល់នេះបើកទ្វារក្បាលចេញមកបិទទ្វារក្រឹបនេះសិក្សាអញ្ចឹងណាបាទបន្តហើយយើងធ្វើ simulation នេះនេះមានសន្ទះទឹក3ហ្នឹងវាបែបម៉េចទឹកហូរទៅណាវាហូរអស់វិញវាអាងទន្លេមេគង្គវាអូរអស់នេះពីបាសាបន្តអូនេះច្រាំងយើងនេះតាំងពីព្រែកតាកែវនេះលហូតនេះចូលនេះសុបបាសានេះអានេះអាពណ៌ក្រហមហ្នឹងក្រាស្មៅពណ៌ក្រហមកុំឲ្យអស់ថាបកាច្រាំងពេកទឹកវានឹងវាថា4 5ម៉ែត្រ4ទឹកហ្នឹងហើយ100ម៉ែត្រអត់ទៅណាអត់មានអត់មានរលកបោកបោកឲ្យបាក់ច្រាំងទេវាទឹកនឹងថ្កល់អញ្ចឹងកុំឲ្យអស់លុយយើងប្រើខ្សាច់ប្រើស្មៅនេះសស្មៅឯងប៉ណ្ណានេះអាចនឹងនៅស្អាងយើងណាច្រើនណាស់បងខ្លាំងអញ្ចឹងយើងប្រើបាវនេះពកខេតប៉ុណ្ណឹងឯងប្រហែលគីឡូទេកុំឲ្យវាបាក់ច្រាំងយើងនេះរងឯងបាក់ច្រាំងច្រើនណាច្រើនណានៅផ្លូវជាតិ21យើងឃើញឯងចឹងយើងដឹងហើយស្រាប់យើងសិក្សាតើចរន្តទឹកវាខ្លាំងវាមិនអាកន្លែងខ្លាំងដាក់បើខ្សាច់ការពារកន្លែងធម្មតាស្មៅបាទយើងមាន scenario ខុសគ្នាបាទ scenario ទី1កុំបាច់គ្មានខ្វល់មិនធ្វើទ្វារទឹកឯងបាទអត់ធ្វើទ្វារទឹក
scenario ទី1អានេះសូនធ្វើទ្វារទឹកបិទបិទ24ម៉ោង 100% កប៉ាល់មកបើកកប៉ាល់ចេញបិទ scenario ទី2បើកវាចោល21ម៉ោងក្នុងមួយថ្ងៃហើយពេលនោះអត់ដូចគ្នាគឺ4ម៉ែត្រដូចគ្នា scenario ទី3បើកវាដូចគ្នា21ម៉ោងក្នុងមួយថ្ងៃប៉ុន្តែមិនដឹងមិនខ្មិចទេរីងអស់សមុទ្រយើងរីងអស់កន្លះម៉ែត្រ scenario ចុងក្រោយបើកវា 90% ដែរ21ម៉ោងក្នុងមួយថ្ងៃប៉ុន្តែតកកនៅខាងលើនោះលេអស់លីងសមុទ្រឡើងកន្លះម៉ែត្រតើទឹកប្រៃហូរចូលទឹកសាបយ៉ាងទេអានឹងសរការវាយតម្លៃបាទខ្ញុំបន្តនេះសុំមើលណានេះឃើញលេខពង្រត់ទេលេខនេះយើងខ្ញុំយកព័ត៌មានពីគណៈកម្មការមេគង្គឆ្នាំ1985រហូតដល់ឆ្នាំ2022ខ្ញុំសូមជម្រាបមិនយកមិនសិលមានថ្មីទេណាយកទិន្នន័យ1985រហូតដល់ឆ្នាំ2022តើវាផលប៉ះពាល់អីខ្លះនេះមេគង្គយើងនេះភាសានេះប្រែយើងនេះណាតើហូតណាទៅកន្លងណាហើយមានសារគុកនេះសារទី3ហ៎ទ្វារទឹកបើក 90% សមុទ្រទាបជាងកន្លះម៉ែត្រនេះទឹកមានហូរចេញមកទេវាមកវូទេទេប្រហែលទៀតហើយវាអត់មកវូទេវាអត់មកទេណាមកបន្តសារមួយទៀតអានេះបើកដូចគ្នាប៉ិនទឹកសមុទ្រនឹងវាលឿនខ្ពស់ជាងកន្លះម៉ែត្រតើទឹកប្រៃចូលឬទេនេះនេះសំមើពណ៌ដល់ហ្នឹងយើងមិនទាន់ធ្វើប្រៃផងសប្ដថ្ងៃនេះសួរអេរមរំត្រីលោកបាននិយាយជួបភ្លាមហ្នឹងទឹកប្រៃចូលតាមមេគង្គរហូតដល់កំពង់ចាមមកនេះតិចតចូលពេលខែ5ចូលមិនចូលតិចតិចបើសាក់ក៏ចូលដល់មុខវាំងហ៎ប៉ិនវាចូលតិចអានោះមិនទាន់ធ្វើទនុបមិនទាន់ធ្វើប្រៃទេអស់ធម្មជាតិមានអញ្ចឹងហើយព័ត៌មានយើងយកមកមើល1185ដល់2022ឃើញច្បាស់អញ្ចឹងហ៎បាទអញ្ចឹងអានេះយើងធ្វើទាំងអស់គិតគូរណាលំហូរទឹកហូរពីណាទៅណាយើងច្បាស់ខ្លួនយើងជាមួយអ្នកបច្ចេកទេសបាទបន្តបាទនេះ scenario ឥឡូវសូមជួយមើលបងប្អូនអត់មានទ្វារទឹកនេះមេគង្គណាប្រសាសន៍ណានេះតើធ្វើប្រែជីងហើយនេះឃើញទឹកវាមានមើលនេះមើលចុងនេះនៅកែបតើប្រធ្លាក់ដល់នេះទេបាទទឹកធ្លាក់ដល់កែបនេះអានេះហ៊ីងអញ្ចឹងអូខេយើងបំផ្លាញទឹកសាបទៅសមុទ្រហើយប៉ុន្តែមើលមេគង្គនេះនៅត្រែលណាខ្ញុំនេះ data ប្រវត្តិណា1985ដល់ឆ្នាំ2022កំពុងតែយើងអង្គុយនឹងប៉ុន្តែធ្វើហើយនេះអត់មានទៅណាទេណានៅស្មារនឹង scenario ទី zone scenario ទី1ដូចគ្នាមានទ្វារទឹកបិទឯង 100% នឹងថ្កល់អស់លេងឲ្យបាត់តាណាទេអត់តាណាកើតទេប៉ុន្តែសាករបងមើលបើកឯង21ម៉ោង scenario ទី1ទៀតបាទបើក21ម៉ោងកម្រិតទឹកធម្មតាសមុទ្រឲ្យមានរីងឲ្យមានឡើងទេអត់មានថយទេនៅត្រែល scenario មួយទៀតមិនដឹងមិនខ្ចីទេយើងបាត់រីងអស់សមុទ្រយើងរីងកន្លះម៉ែត្របើរីងកន្លះម៉ែត្រទឹកខាងលើនេះទៅហូរចូលទៅទឹកប្រៃមែនទេរីងវាទាបជាងសុំមើលអត់មានទៅណានៅដដែលឡើយនេះនៅដដែលហ្នឹងមេគង្គបាសាក់នៅដដែលអត់ទៅណារួចទេហ្នឹងបើក21ម៉ោងផងក្នុងមួយថ្ងៃ scenario មួយទៀត
តកអលីដល់តកអលីទៅទឹកសមុទ្របកើនតែមានជាបតអស់ហ្នឹងវារត់មកទៅលោកមេកុងយើងទៀតទេវាអត់មកទេវាអត់មកទេការយើងរៀបចំនេះធ្វើ simulation នេះការយើងសិក្សាយើងជីកនេះធ្វើតាមលក្ខណៈស្តង់ដារអន្តរជាតិកុំឲ្យវាប៉ះពាល់ទឹកប្រៃមកទឹកសាបបាទតបតអូអញ្ចឹងជាមជ្ឈមមិនឲ្យនេះផងមិនតែតិចផងយើងថាលំហូរទឹកធម្មតាមជ្ឈមតិចជាង 2% ពេញបាញ់យាហ្នឹងឯងខ្ញុំបង្ហាញមួយទៀតបន្តមួយទៀតបង្ហាញរឿងទឹកមេកុងវិញរូបភាពយើងធ្វើថ្មីថ្មីនេះឥឡូវផលប៉ះពាល់សួរថាតើប៉ះពាល់បរិស្ថាននេះប្រព័ន្ធអេកូឡូស៊ីថាសប្តាហ៍នេះអត់មានតំបន់អភិរក្សធម្មជាតិទេសិនដល់បឹងបួតសប្តាហ៍នេះតើបាទសូមបន្តបាទអត់មានអវិជ្ជមាននេះប្រព័ន្ធនេះអត់មានទេមានតិចតួចណាយើងសិក្សាលម្អិតណាអត់ប៉ះពាល់នៅកម្ពុជាអត់ប៉ះពាល់ទៅវៀតណាមទេផ្ទុយទៅវិញកម្ពុជានឹងជួយបង្កើតចម្រុះថ្មីសម្រាប់ជីវៈចម្រុះមានត្រីមានបក្សីវិទ្យាសាស្ត្ររុក្ខជាតិលក្ខណៈរសានរណភាពបរិស្ថានរំហោទឹកកកដីដាក់នឹងលក្ខណាគ្រោះចំនួនរាំងស្ងួតអត់មានយើងមានទឹកពេញរហូតពេលភ្លៀងមកម្ដងម្ដងប្រម៉ែប្រមូលទឹកនឹងចូលទៅក្នុងព្រែកហ្នឹងទៅហើយមកមិនត្រូវការបើកវាចេញទៅសមុទ្រទៅបើកទ្វារទឹកនៅតកែវបើកទ្វារទឹកនៅកែវទៅវាចេញទៅហើយហើយខ្ញុំបានព័ត៌មានថាអរិបត្តិមន្ត្រីលោកទន្ទឹងលោកបានប្រាប់ថានេះលិចអំពេញនឹងមកបែណាក៏មកពីស្ទឹងព្រែកត្នោតដែរឯអរិបត្តិបានរៀបចំគម្រោងហើយណាបញ្ជាពីព្រែកត្នោតចូលទៅហ្នឹងចូលព្រែកជីនេះអញ្ចឹងអំពេញកន្លែងនឹងលិចលងកណ្ដាលកន្លែងលិចនេះឥឡូវសុំមើលនេះខែប្រាំងណានេះនៅប្រាំងអញ្ចឹងអញ្ចឹងបានព្រែកជីមកជួយហើយបានទឹកអាចមកប្រើនេះចេញវាចឹងបានរដូវវស្សានេះទឹកភ្លៀងហូរចូលមកចូលព្រែកបើមិនចឹងនេះនេះសលិចទាំងអស់តំបន់នេះលិចទាំងអស់រាល់ឆ្នាំឥឡូវលែងលិចដោយសារវាហូរកន្លែងបន្លាយនឹងចូលព្រែកហ្នឹងហើយវាហូរទៅសមុទ្របើយើងមិនត្រូវការមិនចំណែកកម្ពុជាចំណែកដល់វៀតណាមទៀតសពថ្ងៃចំនួនវឿងវូពីហូរកម្ពុជាទឹកវាខ្លាំងហូរលិចដល់វៀតណាមទៀតប៉ុន្តែមានព្រែកជីទៅអត់មានហូរទៅលិចដល់វៀតណាមទៀតទេជួយដល់វៀតណាមថែមទៀតកុំឲ្យគាត់លិចលង់ដោយសារយើងវូមកទឹកភ្លៀងមកច្រើនចំនួនមកអត់មានទប់ទេអត់មានកន្លែងទៅទេមានតែព្រែកជីនេះឯងដែលជួយកុំឲ្យលិចលង់នៅកម្ពុជាហើយគេហៅថា flash flood នៅវៀតណាមនឹងជួយបាទបន្តលើយើងចូលដល់ខ្ញុំសុំមុនដល់មេកុងនេះសុំរូបភាពមួយ brand សុំរូបភាពមួយសុំរូបភាពមួយឲ្យដឹងទាំងអស់គ្នាអានេះសំខាន់ណាសំខាន់ទន្លេមេកុងរបស់យើងនេះក្នុងមួយវិនាទីយើងដឹងខែប្រាំងខែវស្សាអំណាក់ខ្វល់ទេគ្រប់គ្នាខែប្រាំងនេះ 8,000 ម៉ែត្រគីបមួយវិនាទីចាក់នេះមកពីមេគង្គដូចធុងមួយចឹងទន្លេវស្សាទន្លេវស្សាមកនេះគឺគាត់ហូរចេញពីវស្សាស្មើនឹងកែវមួយចុះ 1,400 ម៉ែត្រគីបក្នុងមួយវិនាទីណាសុំច្បាស់នៅលេខនេះខែប្រាំងឯងមេគង្គវស្សានេះគម្រោងរបស់យើង
តើយើងបានយកអាកំពុងបឺតទឹកយើងញ៉ាំនេះបានប្រមាណមកតំណោះយ៉ាងច្រើន5ម៉ែត្រគីបក្នុង1វិនាទីស្មើនឹង 0.05% អញ្ចឹងអានេះហូរម៉ោងនេះយើងគួយមួយគ្នាប្រមាណចាំមួយម៉ោងឯងគុណមើលនេះ8000ម៉ែត្រគីប1វិនាទីអញ្ចឹង1វិនាទីគុណ60តែមកចេញប្រមាណមួយថ្ងៃចេញមកចេញប្រមាណរាប់លានចេញរងម៉ោងនេះយើងគង់អង្គុយនឹងវាហូរទៅហើយប៉ណ្ណគម្រោងយើងបតណក់មកតណក់ដោយបឺតពីអតយុបឺតទទួលទានកូកាកូឡាចឹងអត់ទេនេះមើលនេះមកតណក់អញ្ចឹងអត់មានន័យថាបាត់ទឹកមេគង្គ 70% 50% អត់មានមិនបាត់ប៉ុណ្ណាបើមេគង្គនៅណែនោះទៅខ្លួនវាខ្ញុំមិនប៉ះយើងប៉ះពលណាវាមកចូលបោះសាក់ទេហើយបាសាទៀត1400យើងតែ5ម៉ែត្រគីបនេះមកតំណក់ហូរចោលរាប់ពាន់ម៉ែត្រគីបអញ្ចឹងសូមអ្នកសាព័ត៌មានមេត្តាជួយបញ្យលច្បាស់នេះនេះហើយដែលធ្វើឲ្យប្រជារដ្ឋនៅខាងវៀតណាមលោកមានការបារម្ភគាត់ថាអូបាត់ទឹកសណ្ដមេគង្គធ្វើស្រែមកគាត់និយាយនេះអត់មានទេខ្ញុំនេះតែ5ទេនេះអស់ហងៃអស់8000នេះមកវិនាទីអង្គុយនឹងអត់ដល់ម៉ានមកម៉ោងនេះគុណមើលទេអស់ម៉ានហើយគម្រោងកម្ពុជាគម្រោងគម្រោងកម្ពុជាគម្រោងដើម្បីផលប្រយោជន៍កម្ពុជានិងតំបន់រហូតដល់វៀតណាមគឺអស់តែមកតក់ស្មើនឹង 0.05% ទេនេះសូមបញ្ជាក់ឲ្យច្បាស់អំពីកិច្ចសិក្សាលំអិតគ្រប់ជ្រុងជ្រោយទាំងអស់យើងមិនចង់ធ្វើគម្រោងចំណេញកម្ពុជាមិត្តយើងជុំវិញខាតទេណាខ្មែរមិនអញ្ចឹងទេគឺឲ្យឈ្នះទាំងអស់គ្នាអ្នកជុំវិញយើងហ្នឹងភូមិផងរបងជាមួយគ្នាហ្នឹងឲ្យចំណេញដូចគ្នាដោយសារយើងជាមិត្តល្អយើងអត់មានបញ្ហាជាមួយវៀតណាមយើងគ្មានបញ្ហាជាមួយឡាវយើងគ្មានបញ្ហាជាមួយថៃយើងរួបរวมគ្នាអភិវឌ្ឍប្រទេសយើងរៀងខ្លួនជួយគ្នាទៅវិញទៅមកហើយគម្រោងនេះជួយដល់ផ្នែកខាងត្បូងរបស់វៀតណាមផ្នែកនៅវៀតណាមដែរណាអត់ឲ្យមានភ្លេចលងអីលឿនជាងទេបាទសូមបន្តកិច្ចព្រមព្រៀងចាំ95នេះសូមនិយាយច្បាស់អានេះតើភារកិច្ចរបស់អ្នកចុះកិច្ចព្រមព្រៀងនេះហត្ថលេខី4ប្រទេសកម្ពុជាវៀតណាមឡាវនិងថៃតើកាតព្វកិច្ចអីដែលយើងត្រូវតែធ្វើជូនគេប្រាប់គេមុននឹងយើងបើកការដ្ឋានសាងសង់គម្រោងតែប្រើប្រព័ន្ធទឹកនៅអាងមេគង្គអាងមេគង្គមិនមែនតែទៅមេគង្គណាទាំងអស់ជិតជុំមេគង្គតែហូរទៅមេគង្គហើយអាងមេគង្គហ្នឹងបាទអញ្ចឹងសូមបង្ហាញជូនទន្លេមេស្អីទៅទន្លេមេដូចខ្ញុំបានប្រាប់មិញទន្លេមេគេដល់ខ្លួនយើងជាទន្លេដែលហូរកាត់ពីចិនមានមកមកឡាវមកថៃកម្ពុជាដល់វៀតណាមទៅដល់នេះសមុទ្រនោះក្នុងប្រទេសវៀតណាមនឹងយើងឲ្យស្គាល់ញុំនៃដៃទន្លេជាទន្លេឬព្រែកធម្មជាតិនៃប្រព័ន្ធទន្លេមេគង្គដែលលំហូរនៃទន្លេឬព្រែកធម្មជាតិទាំងនោះអាចមានឥទ្ធិពលខ្លាំងទៅលើបម្រែបម្រួលចរន្តទឹកនៃទន្លេមេនេះបាទនេះជាញុំនៃនៃកិច្ចព្រមព្រៀងអូខេនៅក្នុងកិច្ចព្រមព្រៀងនៅ
្នឹងហើយពេចដាក់ធម៌មានកំបានហើយបាទនេះកំបានហើយកិច្ចព្រមព្រៀងនៅមេត្រា5ហ្នឹងបែងចែកជាកជាខទៀតកនិងខកបើយើងប្រើដៃទន្លេរបស់មេគង្គរួមទាំងទន្លេសាផងការនឹងការប្រើប្រាស់នេះយើងកាតព្វកិច្ចយើងត្រឹមតែជូនដំណឹងទៅគណៈកម្មការរួមរបស់គណៈកម្មការមេគង្គអន្តរជាតិនេះឲ្យច្បាស់មេត្រា5កម្ពុជាមានកាតព្វកិច្ចផ្ញើជូនដំណឹងទៅគណៈកម្មការរួមឲ្យបានជ្រាបមុនពេលអនុវត្តការងារសាងសង់និងមិនជាប់កាតព្វកិច្ចធ្វើការពិគ្រោះយោបល់ជាមុនឬត្រូវមានកិច្ចព្រមព្រៀងជាក់លាក់ពីប្រទេសសមាជិកគណៈកម្មការទន្លេមេគង្គនោះទេនេះសូមយើងទាំងអស់គ្នាចងចាំណាអត់មានហៅទៅពិគ្រោះយោបល់អត់មានមកកិច្ចព្រមព្រៀងទេនេះជាកិច្ចព្រមព្រៀង1995ហើយតែយើងបង្ហាញរូបភាពដែលប្រទេសសមាជិកគណៈកម្មការមេគង្គបានប្រើប្រាស់អាងមេគង្គដូចគ្នាអមមួយទៀតសំថយក្រោយសិនក៏ប៉ុន្តែបើយើងប្រើទន្លេមេប្រើដងខ្លួនយើងវាបែងចែកជា2ថយមកវិញអត់ទេ6មិញបានស្លាប់មិញបើប្រើដងខ្លួនឬទន្លេមេគង្គនេះក្នុងរដូវវស្សាប្រើដងខ្លួនយើងនៅរដូវវស្សាពេលគ្រោះយោបល់ជាមុនរដូវប្រាំងប្រើដងខ្លួនយើងត្រូវតែមានកិច្ចព្រមព្រៀងជាក់លាក់ណាមួយនេះវានិយាយច្បាស់អញ្ចឹងវានិយាយច្បាស់ណាស់ប៉ុន្តែកម្ពុជាប្រើដងខ្លួនយើងឬកម្ពុជាប្រើមរៀមរបស់ដៃខាងស្ដាំរបស់កម្ពុជាកម្ពុជាប្រើមរៀមនៃដៃស្ដាំរបស់កម្ពុជាដែលជាដៃទន្លេនៃដៃទន្លេនេះកម្ពុជាប្រើរបស់ហ្នឹងតាកម្ពុជាមានប្រើមេគង្គនេះកម្ពុជាប្រើដៃនៃដៃទន្លេហ្នឹងនិយាយឲ្យច្បាស់គឺកិច្ចព្រមព្រៀងបានចែងច្បាស់កាលេតដូចថ្ងៃអញ្ចឹងណាបាទអញ្ចឹងយើងបានជូនដំណឹងទៅគណៈកម្មការមេគង្គនៅថ្ងៃ8ខែ8 2023តាមរយៈគណៈកម្មការមេគង្គកម្ពុជាអញ្ចឹងគ្មានកាតព្វកិច្ចកម្ពុជាបញ្ជូនដំណឹងទៅនេះទីតាក្រសួងធនធានទឹកនៅថៃនៅឡាវតានេះកម្ពុជាសូមបញ្ជូនព័ត៌មានដល់យើងខ្ញុំសូមទោសចង់បានព័ត៌មានទៅយកពីគណៈកម្មការមេគង្គកម្ពុជាគ្មានកាតព្វកិច្ចភារកិច្ចបញ្ជូនព័ត៌មានអ្នកណាទាំងអស់ក្រៅពីបញ្ជូនទៅគណៈកម្មការមេគង្គអន្តរជាតិតែប៉ុណ្្នឹងឯងសូមបញ្ជាក់ច្បាស់ណាកុំមកទៀមទាទោះជាស្គាល់គ្នាក៏សូមហាមឲ្យដែរទ្របធ្វើការមួយគ្នាមុនក្រោយក៏ហាមឲ្យព័ត៌មានជាផ្លូវការឬក្រៅផ្លូវការគ្មានកាតព្វកិច្ចតែខាងនិយាយគ្នាច្បាស់អាហ្នឹងគេធ្វើដូចគ្នាតែអាហ្នឹងគេកិច្ចព្រមព្រៀងតែយើងមានតែមកកើតកិច្ចព្រមព្រៀងថ្មីណាបាទអានេះច្បាស់អញ្ចឹងមួយគ្នាបាទឥឡូវមើលនេះវៀតណាមមានប្រេងមួយប្រេងជីកប្រឡាយនាវាចូលកៅរបស់វៀតណាមតាមទៅកំពង់ផែទៅសមុទ្ររបស់គាត់គាត់មានតាគាត់ជីកតាទៅនេះគេភពលោកចាញ់លុយឲ្យទៀតនោះឲ្យប្រាក់កម្ចីប៉ុន្តែស្ដាយដែរនេះมันបានជួនដំណឹងផងអត់បានជួនទៅគណៈកម្មការមេគង្គផងនេះទៅបើកមើលគណៈកម្មការមេគង្គពុំមានការជួនដំណឹង
បាទអានេះតាមខ្ញុំពោលមានជំនាញតើឥឡូវប្រទេសផ្សេងមួយចំនួនទៀតឥឡូវមើលប្រទេសឡាវឡាវមានច្រើនជាងគេនេះសាបូរីនេះដងខ្លួនយើងនេះទន្លេមេគង្គនេះខ្លួនយើងនេះកាត់វះកាត់នៅកណ្ដាលដងខ្លួនយើងតែម្ដងនេះបើប្រើអញ្ចឹងនេះក្នុងរដូវប្រាំងគាត់ត្រូវតែមានកិច្ចព្រមព្រៀងជាក់លាក់ពិតប្រាកដរវាងប្រទេស3ទៀតរដូវវស្សាគាត់ត្រូវប្រកួតជាបល់ជាមួយប្រទេស3ទៀតដងសហុងមែននៅលើមេគង្គនេះដៃមេគង្គមួយហ្នឹងគាត់សម្រាប់បានអញ្ជើញទៅលោកតោអានេះគាត់ដៃមេគង្គតើគ្មានបញ្ហាទេអញ្ចឹងគេចង់ប្រកួតជាបល់តែមិនតែទៅប្រុសបល់ដែរនេះបណ្ដាយយល់ថាអូខេអីទេអានេះបាទនេះគេធ្វើនេះគេកាត់ទន្លេមេគង្គនេះកាត់ខ្លួនយើងជាពីរនេះមិនគេធ្វើបានមិនគេធ្វើបានហើយឯងប្រើម្រាមដៃមិនមែនប្រើខ្លួនផងដៃនៃដៃរបស់យើងទៅបន្តទៀតនៅឡាវដល់នៅវេរគីនៅឡាវនេះនេះទន្លេមេគង្គនេះដៃឆ្វេងរបស់ឡាវឡាវប្រើដៃឆ្វេងរបស់ខ្លួនកសាងវេរគីសនីណាំអ៊ូទី1ទី2ទី3ទី4ទី5ទី6ទី7សួរថាឡាវបានសុំកម្ពុជាសុំយោបល់កម្ពុជាវៀតណាមឬថៃថាសុំគ្រោះយោបល់ខ្ញុំសុំការឯកភាពអត់មានទេជូនដំណឹងតែមួយគត់ថ្ងៃទី20ខែកញ្ញា2016ធ្វើមកចំនួនគាត់ជូនដំណឹងតែមួយណានេះកតបកិច្ចដូចយើងអញ្ចឹងគាត់ប្រើដៃខាងឆ្វេងកតបកិច្ចជូនដំណឹងហើយទៅយើងថាឡាវគណៈកម្មការមេគង្គកម្ពុជាថាឡាវមកផ្ដល់ព័ត៌មានខ្ញុំសិក្សាខ្ញុំអត់ឯកភាពគេសោកយើងណាគេយកកិច្ចព្រមព្រៀងមកកវីមុខយើងណាអត់ចេះមើលទេអីកិច្ចព្រមព្រៀងថាឡាវគ្មានកាតព្វកិច្ចអីក្រៅពីជូនម្ដងទៅគណៈកម្មការមេគង្គនេះអូខេមើលបន្តថៃដូចគ្នាទំនុកដឹករបស់គាត់គាត់ជូនដំណឹងសុខសាន្តព្រោះនេះមិនលើដៃទន្លេអានេះមេគង្គមិនលើនេះប៉ុនគាត់ប្រើដៃទន្លេតាអញ្ចឹងគាត់តាមទៅណាជូនដំណឹងថ្ងៃ15ខែមករា2019ថាគាត់នឹងធ្វើទំនប់ទឹករបស់គាត់កុំឲ្យលិចលង់របស់គាត់អូខេបើមើលទាំងអស់នៅអាងមេគង្គនេះសុទ្ធតែជូនដំណឹងទេនេះការជូនដំណឹងសួរមានអារម្មណ៍ឲ្យពលនេះកិច្ចព្រមព្រៀងជាក់លាក់មានទេមើលមកគេមានពលលើកទេអត់មានមួយទេណាគ្មានកិច្ចព្រមព្រៀងជាក់លាក់ណាមួយទេគ្មានប្រគ្រូយបល់ជំនន់ណាទេសុទ្ធតែជូនដំណឹងដូចគ្នាចឹងកម្ពុជាយករូបភាពម្ដងទៀតមករូបភាពកម្ពុជាប្រើដៃឆ្វេងរបស់យើងមេគង្គព្រែកតាហ៊ីងនេះកម្ពុជានេះទន្លេបាសាក់តាដៃទន្លេតាមួយទៀតជាប់មួយមេគង្គមួយព្រែកតាកែវអូថោកឲ្យមើលដល់អូនេះព្រែកតាកែវតមានរូបរូបតរូបតព្រែកតាកែវវាហូរមកចូលមកណានេះមែនទេនេះមេគង្គទឹកហូរចឹងហ៎នេះព្រែកតាកែវមកព្រែកតែឯងតបជាប់នៅភាសាវិញហើយពីភាសាវាហូរទៅព្រិចតាហីងនេះសូមទៅអស់គ្នាពិនិត្យពិចារណាតើអស់ទេទឹកមេគង្គនេះ 70% នេះ 50% នេះអត់មានទេបាទសូមបន្តថយវិញបន្តទៀតចុះអញ្ចឹងដូចខ្ញុំមកប្រាប់ drone ផ្កាយរណបប្រព័ន្ធរបស់យើងនេះបច្ចេកវិទ្យាផ្កាយរណប
Sentinel 2របស់អឺរ៉ុបដើម្បីផលទាំងអស់ផលប៉ះពាល់ប្រមាណយើងខ្ញុំមានទាំងអស់ខ្ញុំសូមជម្រាបផ្ទះប្រមាណដីស្រែប្រមាណយើងខ្ញុំមានអស់ហើយតិចកុំថាអូមានផ្ទះ10000ផ្ទះ20000ផ្ទះកុំយើងខ្ញុំថតបានអស់នេះផ្ទះច្រើននេះនេះតែបញ្ញានេះប្លាយនេះអាចប៉ះពាល់ហ្នឹងបើថយឲ្យអូនេះមកហើយបើយក Google យក Google Map មកមើល Google Earth មកមើលចុះថយទីមួយទៀតអាមួយបីហូបមិញណាហូបមិញទៅមួយមិញទេអូអូអូផលប៉ះពាល់មិញទេនេះមើលនេះនេះមើលផ្ទះនេះនេះទួយមួយទួយមួយទួយមួយទៅនេះតាមនេះអញ្ចឹងយើងខ្ញុំមានតែអស់ហើយវាលស្រែប្រហែលយើងខ្ញុំមានអស់ហើយសូមយក Google Earth មើលបើកមើលខ្លួនឯងទឹកទាំងអស់ហើយនេះអញ្ចឹងផលប៉ះពាល់ប្រហែលជា1585ក្រមស្ពាន3កន្លែងរោងចក្រ1ដីលំនៅឋានប៉ុណ្ណឹងផ្លូវជាតិ18ខ្សែប៉ុណ្ណឹង4គីឡូទេបាទផ្លូវលំ70ខ្សែ45គីឡូទំនប់ទឹករបស់អែរុំរំត្រីតែ2ខ្សែ300ម៉ែត្រជាងបលាយទឹក13ខ្សែប៉ុណ្ណេះបឹងអត់មានខុសទៀតផាយទេព្រោះបឹងបួរប៉ុណ្ណឹងដីស្រែ2.9000ហិកតាប៉ុណ្ណឹងឯណាខ្ញុំសុំជម្រាបឲ្យដីសម្បត្តិសម្បត្តិហិកតានេះតែ2.9ហិកតាទេណែដីស្រែសរសាតបើមើល Google Earth ទៅដឹងសត្វតាដីស្រែសត្វទឹកទាំងអស់សត្វទឹកទាំងអស់នេះមើលទៅអូមើលខ្លួនឯងទៅរហូតដល់ហ្នឹងយក Google Earth ឃើញបាទនេះសុំចឹងអត់មានផលប៉ះពាល់អីធ្ងន់ធ្ងរទេកម្រងនេះផ្ទុយទៅវិញប៉ះពាល់តិចណាស់បើប្រៀបធៀបនឹងផ្លូវលម្អលឿនភ្នំពេញក្រុងសៀមរាបព្រមមួយវត្តខកប៉ះពាល់តិចពេកមែនសំទុះមែនតិចពេកប៉ះពាល់តិចដោយសារសត្វវិលស្រែសត្វបឹងបួរធម្មជាតិប្រែកធម្មជាតិដែលមានហើយអត់មានប៉ះទេបាទមិនប៉ះច្រើនទេបាទសូមអញ្ជើញបន្តសួរតានេះចំណេញរខាត់បើយើងវិភាគមើលទៅផ្នែកសេដ្ឋកិច្ច EIRR ផ្នែកសេដ្ឋកិច្ចឬផ្នែកអរិយវត្ថុរបស់ក្រុមហ៊ុនណាអញ្ចឹងយើងមើលផ្នែកអរិយវត្ថុអបផ្នែកសេដ្ឋកិច្ចថាបកាវិនិយោគរបស់ក្រុមរយៈពេលសាងសង់យើងចង់ដឹងមើលកម្ដៅបរិមាណដឹកដឹកជញ្ជូនយើងមើលតម្លៃសេវាតាមប្រឡាយនាវាចររបស់យើងណាយើងចង់ដឹងផលប្រយោជន៍លើវិស័យកសិកម្មធារាសាស្ត្រនិងទេសចរចំណេញពីការកាត់បន្ថយគ្រោះទឹកចំនួននិងរាំងស្ងួតអានេះជាទិន្នន័យជាព័ត៌មានយើងដាក់ចូលក្នុង model ដើម្បីឲ្យវាចេញមកវិញបន្តទៀតនេះអត្រានៃការផ្ដល់ការងារជូនប្រជាពលរដ្ឋអានោះក៏ជាផលចំណេញផលចំណូលសម្រាប់ការជាតិពីពន្ធដារតាមដងព្រែកណាអាចមានអាគារធម្មរាពាណិជ្ជកម្មតំបន់សេដ្ឋកិច្ចពិសេសតំបន់ទេសចរចឹងតម្លៃចូលមកចំណូលពីវិស័យនគររូបិយកម្មសំណង់និងអចលនទ្រព្យវាកើនបាទការដឹកជញ្ជូនបាទតម្លៃវិភាគលើការដឹកជញ្ជូនសំឆាតមួយទៀតឥឡូវសូមមើលទាំងអស់គ្នាមិនមែនយើងខ្ញុំចេះតែធ្វើតាមគេតបតមួយទៀតស្ឡាយមួយទៀតបាទមួយទៀតមួយទៀតទៅច្បាស់អត់មួយទៀតថយវិញចំងាយអូខេនេះកំពង់ផែភ្នំពេញដឹកតាមទលីមេគង្គអមសំណរមកកំពង់ផែកាត់លៃ372គីឡូម៉ែត្រណាមួយណា
ដឹកតាមប្រជិកនេះមកដល់កម្ពុជា237បន្តទៀតក្រុមវិសេសនោះ303ណាបើច្រើនណា70គីឡូណាបើដឹកដល់ក្រុមវិសេសនោះក៏ប៉ុន្តែនៅរដូវប្រាំងអត់មកតាមនេះបានទេសុំទោសនៅវៀតណាមមកបានដែរទៅមកតាមបលៃនេះបលៃកាន់ចាន់បូនេះហត់ឯងមកជុំមកដល់ផែនេះ433គីឡូម៉ែត្រហើយយើង237គីឡូម៉ែត្រណាសុំមើលចម្ងាយនេះខ្មែរចូលរួមកាត់បន្ថយអាអូស្មាន់នេះអា CO2 នេះទៅពិភពលោកព្រោះវាកាត់បន្ថយចម្ងាយនៃការដឹកជញ្ជូនណាយើងយកតំណែងទាំងអស់ដឹកតាមផ្លូវទឹកបើមួយមួយអា container ឡានមួយ container បានមួយបើទូអានេះបានច្រើនណាស់រាប់រយហ่ะអញ្ចឹងវាចំណេញ CO2 នេះវាកាត់បន្ថយកុំឲ្យបរិស្ថានវាបំពុលបរិស្ថានបាទតោះអានេះបន្តនេះក៏កំបង្ហាញណាតទៀតហើយមានគេថ្មីថ្មីហ្នឹងថយវិញមានគេថ្មីថ្មីថាតែដឹកតាមប្រេងហ្នឹងចាញ់មិនរួចទៅដល់សមុទ្រកែវាទៅដល់រួចវាបាត់កោះត្រង់ហើយនោះអូម្ចាស់ហើយព្រះហើយព្រះគេដឹកសពថ្ងៃហ្នឹងនេះវាគឺកន្លងនីវាអន្តរជាតិចូលមកកំពង់ផែកំពតមកកំពង់ផែក្រុងមិសិននោះជាផ្លូវទឹកអន្តរជាតិអ្នកតរហាមិចផ្លូវជាតិអន្តរជាតិផ្លូវទឹកនាវាចរអន្តរជាតិគេថាយើងមានចំបាំងគេប្លុកគេអីមិនដឹងឯងប៉ុន្តែសប្ដាហ៍ថ្ងៃនេះវាធ្វើដំណើរតាមឯងចេញមកវាមកហ្នឹងឯងមកហ្នឹងឯងសប្ដាហ៍ថ្ងៃហ្នឹងឯងផែគេចូលចឹងឯងផែមកចំលោះនៅមុនហ្នឹងគេចូលបានតើតោះបន្តទៀតយើងថាអ្នកវិភាគខ្លះមិនសូវមានព័ត៌មានប៉ុន្តែក៏ផ្ទុះគាត់ព្រោះគាត់អត់មានព័ត៌មានដល់អត់មានព័ត៌មានជាតថាទេបាទអញ្ចឹងយើងផែទៀតណាយុទ្ធសាស្ត្រណាគេកំពុងផែយុទ្ធសាស្ត្រទី1របស់យើងទីរួមខេត្តតកែវធំណាស់កំពុងផែរណប5ណាស្អាងអង្គរបរិយអង្គរជ័យកំពុងត្រាច់កែបនេះហើយសិក្សាណាមិនចឹងអង្គុយស្គៀមធានទៅដាក់ផែនេះមួយទៅអត់ទេកសិផលមកពីណាត្រូវដឹកតាមតាមណានេះវាចឹងហ่ะមានផែយុទ្ធសាស្ត្រនិងផែរណបបាទបន្តណាចឹងតំបន់កសិកម្មអីមានអស់បន្តទៀតណានេះកំពុងផែនេះ7រណបរៀបធ្វើហ្នឹងហ่ะឃើញទេធ្វើជាផែទឹកតោប្រម៉ែប្រមូលបញ្ជូនដឹកតំណែងតាមកំពង់ផែព្រំពេញនេះសរុបមកកំពង់ផែទាំងអស់នៅក្នុងអញ្ចឹងយើងដឹងហើយយើងឡើងដល់2050ឡើងប្រហែលលានតោនឬ container បាទអញ្ចឹងលំហូរនៃការដឹកបញ្ជូនសប្ដាហ៍ 63% គឺមកកំពង់ផែក្រុងព្រះសីហនុសប្ដាហ៍នេះតំណែងយើងធ្វើពាណិជ្ជកម្មអន្តរជាតិ 67% ទៅកំពង់ផែ 33% ពីកំពង់ផែភ្នំពេញមកកំពង់ផែនៅវៀតណាមពេលប្រជិកឬប្រព័ន្ធធារាសាស្ត្រ
គ្រប់គ្រងទិរិសាស្ត្ររបស់យើងនេះដឹកមកកំពង់ផែក្រុងស៊ីនុទៅតាមរយៈផ្លូវគោកផងទៅតាមព្រែកជីកផងវាឡើង 90% ហើយចុះពី 33% មក 10% យើងនៅតែដឹកអញ្ចឹងយើងមានបတ်ទេតំណែងខ្លះទៅដឹកទៅវៀតណាមរឿងឯងដឹកមកនេះបើកប្រជុំគេមកតាមនឹងហើយជួនណាកប៉ាល់វាច្រើនចេញចូលកំពង់ផែវៀតណាមវាច្រើនអញ្ចឹងគេអត់ចាំទេគេអត់ចាំអាទិត្យទេខ្ញុំទៅតាមវៀតណាមវាបានលឿនជាងព្រោះនៅកម្ពុជាអាចអស់2ថ្ងៃឧទាហរណ៍អញ្ចឹងណាព្រោះកប៉ាល់ធំមិនទាន់ចូលចោះនៅកម្ពុជាអញ្ចឹងរត់ទៅតាមមកអញ្ចឹងយើងមានជំរើស2ចង់ទៅតាមណាក៏បានដែរយើងឲ្យជំរើសទៅការដឹកជញ្ជូនតំណែងទៅបរទេសអញ្ចឹងលទ្ធផលមកវិញការសិក្សាផ្នែកសេដ្ឋកិច្ចវាផ្ដល់មកយើងវិញនៅអត្រាដ៏ខ្ពស់មួយ20ទៅ 31% គម្រោងផ្លូវនៅកម្ពុជាគម្រោងអីទាំងអស់ទាបជាង 12% គុំទៅសុំក្រសួងសេដ្ឋកិច្ចនិងអរិយធម៌គេមកឲ្យទេគុំសុំទានគេពុបលោកគេមកឲ្យទេលុះត្រាតែ EIR ហ្នឹងយ៉ាងតិចឲ្យបាន 12% ទើបគេឲ្យថវិកាហ្នឹងមកប្រាក់មកធ្វើគម្រោងប៉ុនគម្រោងនេះឡើងរហូតទៅដល់ 30% នេះដឹកតំណែងដឹកតម្លៃដឹកទីជូនណានេះចំណេញ48ទៅ570លានដុល្លារអាមេរិកផលចំណេញវាដឹកនេះផលចំណេញត្រឡប់មកសេដ្ឋកិច្ចបាទតើការបង្កើតនេះខ្លះតំបន់ពាណិជ្ជកម្មមជ្ឈមណ្ឌលភូស្ពេកម្មផែរណបថ្មីថ្មីផលចំណេញមិញគឺគិតជាឆ្នាំជាខែអត់ផលចំណេញបូកសរុបទាំងមិនជាឆ្នាំទេបាទអឺទីជាឆ្នាំហ្នឹងទី88ដុល្លារទៅបាទឆ្នាំបាទ88ឡើងដល់2050ទៅច្រើនពួកយើងតាប់ដឹកអានេះទៅវាអស់ចឹងជុំជាកៅណាចាប់ពីចំណេញ88យ៉ាងហួយឡើងរហូត570ដុល្លារក្នុងមួយ570លានដុល្លារក្នុងមួយឆ្នាំចំណេញជាកៅណាបាទបន្តផែរណបទៅផែរណបថ្មីកសិកម្មធារាសាស្ត្រវិរិបកម្មចិញ្ចឹមសត្វពលសេដ្ឋកិច្ចទី4នេះច្រករបៀងរបស់យើងនេះមច្ឆានៅអង្គរយើងនេះដឹកទៅតាណានេះរុញមកហ្នឹងមកកសិកម្មយើងដឹកបានផែកំពង់ផែស្វាយរត់កំពង់ផែនោះកំពង់ផែភ្នំពេញនឹងមានតំណែងទៀតហ៎មកតាមផ្លូវទឹកទាំងអស់គាត់មានការរីចម្រើនមានការងារធ្វើតាមទៀតបាទទីក្រុងនគររូបកម្មទីក្រុងទំនើបទំនើបទៅតាមផ្លូវបាទផ្នែកអាចារ្យទ្រពក៏មានការរីចម្រើនដែរនេះផលប្រយោជន៍បាទនេះសូមមើលវីដេអូសិនអញ្ចឹងលឺសំទោសប៉ុន្តែមកតាមហ្នឹងនេះមកតាមហ្នឹងមួយមកហូរប៉ុណ្ណឹងឯងសូមជម្រាបតែប៉ុណ្ណឹងឯងបាទនេះភាសាហ្នឹងឯងនេះសោះផែរណបហៅពេលវាចេញទៅនេះធ្វើម៉េចកប៉ាល់ចេញទៅអាទ្វារទឹកវាបើកបាទនេះចូលប្រែកតកែវប៉ុន្តែប្រែកតកែវមានស្ពានមួយមិនយ៉ាងស្ពានចងកាត់ផ្លូវទី1អាហ្នឹងទៅកែស្ពានហ្នឹងទៅលើកខ្ពស់បាទកោងយមនេះនៅដល់ទ្វារទឹកគេបើកហើយបើកមានមនុស្សចាំបើកណាណា
មែនមនុស្សនៅផ្លូវប្រទេសភ្លើងឲ្យអារបាំងចូលណាអូតូទាំងអស់ពឹបបើកហើយចេញផុតខ្ញុំបិទណៃតមុខមុនចេញខ្ញុំបើកឲ្យទៀតសអូតូនោះ24ម៉ោងណាអញ្ចឹងកាត់ដឹកតំណែងឆ្លងកាត់ពីកម្ពុជានេះអត់មានឆ្លងកាត់ប្រទេសណាទេកយតមួយគឺកយកម្ពុជាបើក24ម៉ោងមិនបើក8ម៉ោងក្នុងមួយថ្ងៃទេអត់មាននីតិវិធីអីរាំងស្ទះទេយើងខ្ញុំបើក24ម៉ោងណាចាំបើចំណេញអញ្ចឹងហ៎បាទឃើញអានេះក៏វីដេអូខ្ញុំຕົកពេលឲ្យបងប្អូនសួរវិញអឺអានេះជាកំពុងផ្សាយយុទ្ធសាស្ត្រនៅតកែវលក្ខណៈយើងមានឲ្យរូបភាពនេះឃើញប្រចាំបានច្រើនហើយហើយគម្រោងនេះសូមជម្រាបឲ្យច្បាស់ថាជាគម្រោងរវាងរដ្ឋនិងផ្នែកឯកជន public private partnership មិនមែនគម្រោងរាជរដ្ឋាភិបាលកម្ពុជាទៅខ្ចីថវិកាជាប្រាក់កម្ចី1700លានមកសាងសង់គម្រោងនេះទេសូមច្បាស់ស្ដាប់ខ្ញុំឲ្យច្បាស់គម្រោងនេះរាជរដ្ឋាភិបាលកម្ពុជាមិនខ្ចីថវិកាពីប្រទេសណាទាំងអស់ដើម្បីមកកសាងគម្រោងនេះទេផ្នែកឯកជនដែលទទួលបានកិច្ចព្រមព្រៀងសម្បទានឬកិច្ចព្រមព្រៀងជាដៃគូភាពជាដៃគូនឹងផ្នែកឯកជនគាត់ទៅខ្ចីលុយខ្លួនឯងហើយកម្ពុជាក៏មិនធានាទៅដល់ក្រុមហ៊ុននោះថាបើអ្នកឯងរកស៊ីខាត់ខ្ញុំចេញចំនួនគឺគ្មានកម្ពុជាមិនដែលប្រាប់ក្រុមហ៊ុនដូចថាសាងសង់ផ្លូវលម្អលឿនព្រមពេញកម្ពុជានោះឬព្រមពេញបាត់ថាទៅធ្វើទៅពេលមិនចំណេញខ្ញុំសងអ្នកឯងអត់មានទេគ្មានដាច់ខាតច្បាប់យើងមិនអនុញ្ញាតឲ្យយើងធានាទេដូច្នេះសូមច្បាប់សូមស្ដាប់ខ្ញុំជាថ្មីម្ដងទៀតគម្រោង1700លាននេះរាជរដ្ឋាភិបាលកម្ពុជាមិនខ្ចីប្រាក់គេមកកសាងទេគឺអ្នកវិនិយោគគេទៅរកប្រាក់កម្ចីខ្លួនគេកម្ពុជាមិនធានាលើការខ្ចីប្រាក់របស់ក្រុមហ៊ុននោះទេកម្ពុជាចូលរួមដោះស្រាយផលប៉ះពាល់មួយចំនួនកិច្ចការមួយចំនួនជាភារកិច្ចរបស់រដ្ឋយើងណាអានេះសូមនិយាយច្បាស់គុំថាយើងជាពាក់គេវ៉ាន់កមិនជាពាក់គេវ៉ាន់កទេកម្ពុជាមិនខ្ចីលុយគេមកចាយខ្ជះខ្ជិលទេកម្ពុជាបើត្រូវការខ្ចីលុយគឺខ្ចីលុយមកកសាងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធឬប្រព័ន្ធផ្សេងផ្សេងទៀតដើម្បីឲ្យសេដ្ឋកិច្ចខ្មែរមានការរីកចម្រើនតែប៉ុណ្ណឹងឯងបាទប៉ុន្តែគម្រោងផ្លូវលម្អលឿនព្រំពេញកម្ពុជានោះអត់ខ្ចី1ដុល្លារគម្រោងផ្លូវលម្អលឿនព្រំពេញបវត្តអត់ខ្ចី1ដុល្លារគម្រោងប្រជិះអត់ខ្ចី1ដុល្លារគម្រោងផ្លូវលម្អលឿនព្រំពេញសៀមរាបអត់ខ្ចី1ដុល្លារផ្នែកឯកជនគេទៅខ្ចីបើគេទៅខ្ចីយើងបរំទេរឿងមកគេទេហើយគេបើគម្រោងនេះធ្វើមិនជោគជ័យមិនចំណេញក៏គេមិនធ្វើដែរគេមិនភ្លើទៅជីកប្រេងហើយកប៉ាល់ចេញមិនបានទេតើ1700លានមកគេទៅណាទៅគេយកមិនបាន1700លាននោះត្រាតែមាននាវាដឹកតំណែងឆ្លងកាត់ពីភ្នំពេញទៅកំពតទៅក្រុងវិសេនុហើយបង់សេវានៃការប្រើប្រាស់
ព្រះជីនេះឯងប៉ុន្តែគាត់មានជំរឿអេខ្ញុំចង់ទៅតាមព្រះជីខ្ញុំចង់ទៅក្អមសំណោអើអញ្ជើញហើយខ្ញុំចង់ជីផ្លូវលបឿនលឿនទេជីផ្លូវលេខ4ទៅមានណាថាអីមានគេបង្ខំពីណាមកហើយមិនចង់ទៅបវត្តខ្ញុំចង់ជីផ្លូវលបឿនលឿនទេជីផ្លូវលេខ1ទៅបើចង់ដឹកតំណែងពីភ្នំពេញទៅអន្តរជាតិអឺទៅតាមព្រៃជីក៏ទៅតាមមេគង្គក្អមសំណោះអញ្ជើញទៅអត់មានអាហារគាត់ផងក៏តម្លៃមកតាមនេះថោកជាងចំណេញរាប់រយដុល្លារមក container ខ្ញុំសុំយរៀបមកតាមនេះពេលវេលាទៅជាងអត់មានចាំដល់ស្អែកទេក្បាលមក24មកទៅហើយអត់ហើយម៉ោង5គេបិទទ្វារហើយហ្នឹងចេញលេងបានហ្នឹងគេហ្នឹងសិនចាំស្អែកទៅអូអត់ទេឆែកមើលសិនអា container ហ្នឹងបើកឲ្យមើលទៅអូពីទៅទៅហើយចេញនេះពេលវេលាអញ្ចឹងណានេះកំពុងផែសុំជួយមើលស្វ័យយត់កំពុងផែកបតតាមប្រឡាយចូកើតម្លៃមើលសុំជួយមើលណាតម្លៃនេះ PTU គឺអា40ហ្វុតអវែងវែងណា1368ដុល្លារប៉ុន្តែមកផែកំពត1160អានេះ1084អានេះប៉ុណ្ណេះចំណេញថាវិការ1 TU 106ឬ PTU 208ដុល្លារនេះនេះចំណេញណាចំណេញអ្នកប្រើប្រាស់ហ្នឹងអបើដឹកតាមប្លាយកាន់ចាន់បូ1383មកតាមកពតទៀត1160ហើយចំណេញវិញណាចំណេញវាមិនចំណេញ181ដល់223ដុល្លារនេះចំណេញគេចឹងហើយពេលវេលាផងមើលចំហាយនេះតែបន្តនេះយើងប៉ះនេះនេះណាដល់ទៀតហោរដាមកក្រុមវិស័យនោះវិញចុះសពព្រៀបទៅអស់ចឹងខ្ញុំសូមជម្រាបការសិក្សានេះវាលំអិតណាស់លំអិតគ្រប់ជ្រុងជ្រោយទាំងអស់ទាំងបរិស្ថានទាំងលំហូរទឹកចេញលំហូរទឹកចូលទាំងចំណេញចឹងផ្នែកបច្ចេកទេសយើងធ្វើបានផ្នែកបរិស្ថានប៉ះពាល់តិចតួចបំផុតយើងធ្វើបានផ្នែកច្បាប់យើងធ្វើបានអត់មានអ្នកណាហាមឃាត់យើងទេផ្នែកសង្គមផលប៉ះពាល់តិចតួចណាស់យើងធ្វើបានផ្នែកសេដ្ឋកិច្ចផលចំណេញច្រើនយើងធ្វើបានផ្នែកវិនិយោគក្រុមហ៊ុន CCC បានចុះ FA ទៅហើយនៅថ្ងៃទី17ខែតុលានៅទីក្រុងប៉េកាំងខ្ញុំបានចុះលិខិតលើកិច្ចព្រមព្រៀងសម្បទានដែលមានសម្ដេចធិបតីលោកជាធិបតីលោកសាក់លីជោឈមើលណាពេលចុះលិខិតនៅថ្ងៃទី17ខែតុលារួចទៅហើយយើងកំពុងតែរៀបចំចរចាកិច្ចព្រមព្រៀងភាពជាដៃគូនឹងរដ្ឋដើម្បីឈានដល់បើកការរដ្ឋាភិបាលនេះមុនដាច់ឆ្នាំ2024សូមជម្រាបយ៉ាងពេលនោះខ្ញុំធ្វើបទបង្ហាញជូនគណៈរដ្ឋមន្ត្រីនៅថ្ងៃទី19ខែឧសភាឆ្នាំ2023គណៈរដ្ឋមន្ត្រីកម្ពុជាបានឯកភាពអនុម័តឲ្យធ្វើចឹងសម័យដៃជូខ្មែរធ្វើបានសម័យធិបតីក៏ខ្មែរធ្វើបានដែរចឹងខ្ញុំទុកឱកាសជូនទៅអ្នកក្លឹបកសែតកម្ពុជាគេនោះមានសំណួរចង់សួរខ្ញុំសូមជម្រាបជូនថានេះជាក់ស្ដែងពិតប្រកបអញ្ចឹង
ដឹងឮដល់អ្នកនេះហើយអត់មានលក្ខព័ត៌មានទាំងអស់កាតព្វកិច្ចកម្ពុជាមានប្រមាណធ្វើឲ្យទាំងអស់ទៅតាមកិច្ចព្រមព្រៀង1995របស់ពីកុងអញ្ចឹងកុំបបួលកម្ពុជាមកចោះចាមកពាក្យសារអត់មានខ្ញុំធ្វើផ្ទះខ្ញុំសោះខ្ញុំដាក់កំពង់ទឹកមួយចេញពីផ្ទះខ្ញុំសោះពីកំពង់មេបើថាសុំចោះចាភាសានេះបើអត់មានអត់មានតរសុទ្ធណាខ្ញុំតទឹកសោះមួយអត់យោទឹកប៉ុណ្ណឹងខ្ញុំតទឹកមកបន្តិចមួយសោះថាងសុំចោះចាភាសានេះមិនមែនទេខ្ញុំជូនដំណឹងថាខ្ញុំនឹងតទឹកខ្ញុំនឹងតទឹកហើយបើខ្ញុំតែជួបបងបុយគៀនេះមិនថាបងតិចនេះខ្ញុំប្រើដៃស្ដាប់ខ្ញុំវាយខ្នងមកឲ្យលេងហ្នឹងបងផ្ទះខ្នងបងខ្ញុំប្រាប់បងមុនតាក៏ប្រាប់បងថាបងខ្ញុំប៉ះដៃស្ដាំខ្ញុំវាយខ្នងបងខ្ញុំមានដឹងឯងបងប៉ុន្តែខ្ញុំធ្វើឲ្យប្រេះប្រាទៀតត្រូវសុំការឯកភាពពីបងនេះឥឡូវខ្ញុំប្រើដៃបងសុខសប្បាយផ្ទះខ្នងបងអត់ខុសទេបងអត់ខុសទរសុទ្ធព្រមរៀបខ្ញុំប៉ះបងចឹងណាបងវាយបាត់ខុសទេរៀបមកបងមករៀបមកអត់ខុសទេបងអត់មានច្បាប់ណាថាខ្ញុំទៅបើគ្រូច្បល់ថានេះប៉ះខ្ញុំបានអត់ខ្ញុំទៅសួរបងអេរ៉ុនត្រីអេរ៉ុនត្រីសុំច្បល់បងព្រោះអេរ៉ុនបានទេខ្ញុំប៉ះយកម្រាមប៉ះគាត់អត់សួរទេអង្គាអត់ទេច្បាប់ថាអីមកប៉ះបានតាហ្នឹងអត់មានការប៉ិនវិញអញ្ចឹងបាទអញ្ចឹងសុំអញ្ជើញចុះខ្ញុំសង្ឃឹមថាអ្នកសារព័ត៌មានមកពីក្លឹបអ្នកកសាកម្ពុជាលោកបានព័ត៌មានជាក់លាក់ក្បោះក្បាយលំអិតដើម្បីជួយផ្សព្វផ្សាយប៉ុន្តែនេះប្រធានបកក្តៅប៉ុនកម្ពុជាណាសម្ដេចលោកមានប្រសាសន៍ហើយអញ្ចឹងយើងបច្ចៈផ្ដល់ជូនព័ត៌មានទៅទាំងអស់ប្រភពលោកទាំងមូលខ្ញុំបានធ្វើបទសម្ភាសជាមួយ CNBC ហើយព្រឹកមិញខ្ញុំបានធ្វើជាមួយទូតហើយថ្ងៃច័ន្ទខ្ញុំធ្វើជាមួយ Reuters ហើយចប់ហើយអូស្អែកខ្ញុំធ្វើមួយនិស្សិតយើងនៅសាលាតិចណូតោះមក2500នាក់ហើយយើងចប់ហើយយើងនៅស្ងៀមទៅភារកិច្ចយើងបញ្ចប់ត្រឹមនឹងហើយហត់ណាស់លោកអើយទុកពេលវេលាធ្វើអីមានប្រយោជន៍ជាងនឹងវាគ្រាន់បោជាងបាទប៉ិនត្រូវតែបំភ្លឺឲ្យយល់ទាំងអស់គ្នាជាងថ្ងៃនេះខ្ញុំសង្ឃឹមថាសមាជិកអង្គប្រជុំយើងលោកបានយល់ច្បាស់ហើយអំពីគម្រោងនេះយើងខ្ញុំពីលោកខ្ញុំទៅសាធារណការដឹកជញ្ជូនជាមួយហើយវិញសុធីអេសុធីក្រុមការងារទាំងអស់យើងខ្ញុំបានគេងបានដកដង្ហើមទទួលទានអាហារ26ខែលើគម្រោងនេះមិនមែនទៅក្របឯគេងឡើងគូសប្លង់នេះទេណា26ខែណាដកដង្ហើមចេញចូលក៏សម្រាប់ទៅយុគក៏ឃើញគម្រោងនេះដែរណា26ខែអញ្ចឹងកុំថាចេះធ្វើតាមគេបញ្ជាឲ្យធ្វើគម្រោងនេះអូអត់មានអ្នកណាបញ្ជាក្រៅពីសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនឲ្យយើងខ្ញុំសិក្សាជាមួយក្រសួងធនធានទឹកទេគ្មានបរទេសណាឲ្យយើងសិក្សាទេសម្រាប់មានតែមេដឹកនាំខ្មែរទេសម្ដេចដេជោតាមនេះអស់លោករួមរំគ្នាសិក្សាគម្រោងនេះវាប្រយោជន៍ល្អរបស់ខ្មែរលោកឲ្យធ្វើណា26ខែណាមែនទៅលេងណាអញ្ចឹងมันអាចធ្វើគម្រោងហើយដូចគេថាដឹកបង្កើតមកដឹកបង្កើតអ្នកមាននយោបាយដាក់1700លានវាល្ងងខ្លៅណាស់ទៅអីគេយកលុយគេ1700លានមកជះចោលនេះហើយដឹកវាបង្កើតនេះខ្ញុំមិនឆ្ងល់
ចាអ្នករកស៊ីល្ងងអីល្ងងម៉េះឲ្យយើងបោកគេដាក់ទុន1700រៀលធ្វើមិនកើតគេមិនល្ងងទេគេសិក្សាហើយបើមើលប្រេចជីសុំបង្ហាញប្រេចជីទៅចិនមួយគេមិនសិនប្រេចជីមួយនេះមើលឲ្យគេមើលមើលហើយប្រេចជីវៀតណាមទៀតឲ្យគេមើលដែរណាខ្ញុំដាក់វីដេអូនោះហ្នឹងសំខាន់ណាស់ឲ្យយើងមើលរៀនសូត្រមានព័ត៌មានដឹងឮទាំងអស់គ្នាយើងរបស់យើងដឹងហើយយើងមិនមើលរបស់យើងទៀតទេយើងដឹងហើយនេះចុចនេះចេញតកែបណាអូខេវាចេញតកែបនេះអូឥឡូវ Grand Canal របស់ចិនរាប់ពាន់គីឡូម៉ែត្រខ្ញុំសូមជំរាបជីកសុតសានបើឮទីមកណាសំឡេងមានទេมันសូវលឺដាក់ខ្វះមីក្រូមួយដើមអូគូនេះ fresh news បានធ្វើហ្នឹងស្រ័យណាស្រ័យស្រ័យនៅណាស្រ័យអត់ទេហ៎អូស្រ័យអូគូនេះស្រ័យនេះ fresh news យកមកហ៎អរិបបឡៅនេះស្ដាប់អាគីយ៉ាសំខាន់ក្នុងការដឹកជញ្ជូនទំនិញដែលមានប្រហែលជា200លានតោនក្នុងមួយឆ្នាំស្មើនឹងប្រមាណជា 18% នៃការដឹកជញ្ជូនទំនិញសរុបស្ថិតនៅក្នុងប្រទេសវៀតណាមរហូតដល់សប្តាហ៍នេះវិស័យដឹកជញ្ជូនតាមផ្លូវទឹករបស់ប្រទេសវៀតណាមបានឈានមុខគេនៅក្នុងសកលលោកចាប់ពីឆ្នាំ1993ដល់ឆ្នាំ2006ធនាគារពិភពលោកបានគ្រប់គ្រងប្រទេសវៀតណាមហើយការធ្វើបន្លាយនេះអត់មានជួយតម្លឹងទេណាអាមានជួយតម្លឹងតាមផ្លូវទឹកតាមមេគង្គហ្នឹងពីកន្លែងជំនាញហើយបានជួបខេត្តជួយធនាគារពិភពលោកទៀត Finance ហ្នឹងចាញ់លុយការលំអនឹងស្ដារប្រឡាយជោគកៅគឺជាការងារអន្តរភាពមួយសម្រាប់ការតបជួបការដឹកជញ្ជូនទំនិញដ៏សំខាន់សម្រាប់តំបន់នៅក្នុងដែនដីសណ្ដរទន្លេក្រហមធនាគារពិភពលោកបានជួយឧបត្ថម្ភថវិកាលើគម្រោងដឹកជញ្ជូនផ្លូវទឹកមួយដែលមានទឹកប្រាក់សរុបរហូតដល់ទៅ200លានដុល្លារអាមេរិកដើម្បីជួយអភិវឌ្ឍច្រករបៀងសម្រាប់ដឹកជញ្ជូនរវាងទីក្រុងវៀតជីនិងខេត្តកួងនីងនិងច្រករបៀងមួយទៀតដែលតភ្ជាប់ទីក្រុងហាណូយឆ្ពោះទៅសមុទ្រតាមរយៈទន្លេនីងកូនៅពេលគម្រោងនេះបញ្ចប់ការងារបន្តគឺត្រូវតភ្ជាប់ការដឹកជញ្ជូនតាមផ្លូវទន្លេនិងផ្លូវសមុទ្រដែលអាចឲ្យនាវាប្រភេទដឹកជញ្ជូនតាមសមុទ្រដែលមានទម្ងន់ទុករហូតដល់3000តោនអាចធ្វើហើយយើងដែរ3000តោននេះនានាបាននៅក្នុងដែនដីសណ្ដរទន្លេក្រហម